ស្វាគមន៍មកកាន់ Channel YouTube Online Sport TV ស៊ុនទៅដល់ឥណ្ឌូនេស៊ីត្រៀមជួយកូរ៉េខាងត្បូងក្នុងបំណងជាកាតព្វកិច្ចយោធាកីឡាករហុងមីនស៊ុនបានទៅដល់ប្រទេសឥណ្ឌូនេស៊ីកាលពីថ្ងៃច័ន្ទទី13ត្រៀមចាប់ផ្ដើមប្រកួត ASEAN Games ជាមួយកូរ៉េខាងត្បូងខ្សែប្រយុទ្ធ Tottenham បច្ចុប្បន្នត្រូវមានកាតព្វកិច្ចយោធារយៈពេល21ខែហើយនឹងចាប់ផ្ដើមក្នុងរយៈពេល2ឆ្នាំទៀតប្រសិនបើគេមិនឈ្នះមេដាយអូឡ িম্প ិកឬ ASEAN Games ស្ពឺបានអនុញ្ញាតឲ្យស៊ុនចូលរួមប្រកួតនៅក្នុងឆ្នាំនេះក្នុងក្តីសង្ឃឹមថាគេនឹងអាចជៀសផុតពីកាតព្វកិច្ចយោធាបុរសកូរ៉េទាំងអស់ត្រូវបានរំពឹងថានឹងចូលរួមក្នុងការបម្រើយោធាមុនអាយុ27ឆ្នាំស៊ុនទំនើងមិនចូលរួមការប្រកួតរបស់កូរ៉េខាងត្បូងតតាមនឹងគៀហ៊ីស្តានឡើយការប្រកួតនឹងត្រូវចាប់ផ្ដើមនៅថ្ងៃទី23និង24ខែសីហារហូតដល់ថ្ងៃបញ្ចប់នៅថ្ងៃទី1ខែកញ្ញាអរគុណចំពោះការទស្សនានិងស្ដាប់របស់លោកអ្នកសូមជួយ Subscribe Channel YouTube របស់យើងខ្ញុំ Online Sport TV